តួស្រីរបស់យើងសម្ដែងដោយ Sarina Momonaka ដោយសាច់រឿងមួយហ្នឹងគឺនិយាយអំពីតួស្រីរបស់យើងគឺជា manager នៅ office មួយកន្លែងដែលឆ្នើមម្នាក់ហើយថ្ងៃនេះតួស្រីរបស់យើងក៏បានទទួលទូរស័ព្ទពីថ្នាក់លើឲ្យទៅ business trip ចឹងហើយតួស្រីរបស់យើងក៏មកជួបប្រជុំជាមួយនឹងអតិថិជនដើម្បីពិភាក្សា business ក៏ប៉ុន្តែអាប៉ែនេះគឺរៀងនិយាយគ្នាពិបាកការប្រជុំហ្នឹងក៏បានពជាពេលដល់ស្អែកមួយថ្ងៃអីទៀតចឹងទៅហើយតួស្រីរបស់យើងគឺ sad ខ្លាំងមែនទែនព្រោះថាខ្លួនជាបុគ្គលិកដ៏ឆ្នើមម្នាក់គួរណាធ្វើការមិនបានសម្រេចចឹងក៏មានការខឹងអាតួប្រុសថាមកពីយកអាតួប្រុសមកជាមួយនឹងឯងបានវាអញ្ចឹងរួចហើយក៏មានការដាក់រៀងជ្រុលជ្រេម៉ោងក៏មានការទៅរកផ្ទះសំណាក់ផ្ទះសំណាក់នោះក៏សល់តែមកបន្ទប់ដូចដើមអញ្ចឹងហើយមានអីខ្ចាយភ្លាមអីចឹងហ្មងទៅរំសាយកំហឹងរួចហើយតួស្រីរបស់យើងក៏បានមកជួបប្រជុំនៅថ្ងៃទី2នេះគឺថាតួស្រីរបស់យើងប្រើក្បាច់មនុស្សស្រីតែម្ដងធ្វើឲ្យអាតានោះចាក់ចិត្តដិតអារម្មណ៍តាក់ភ្នែកអីអញ្ចឹងណាអញ្ចឹងហើយការប្រជុំក៏រៀងរលូនតែម្ដងហើយគប់ជួននឹងអាតួប្រុសរបស់យើងនេះគេហៅថាចេះជួយជោគជួយចែវអីចឹងទៀតអញ្ចឹងណាអញ្ចឹងហើយអញ្ចឹង business trip មួយនេះក៏បានជោគជ័យយ៉ាងរលូនតែម្ដងរួចហើយក៏បាននាំគ្នាមកក្រេមតិចក្រេមទួចដូចជាទម្លាប់ទូទៅអញ្ចឹងតែអាតានោះអូកាឡាច្រើនតួស្រីយើងខឹងមួម៉ៅជះប្រាវអញ្ចឹងហ្មងរួចហើយក៏មកខ្ចាយជាមួយអាតួប្រុសយើងដើម្បីរំសាយកំហឹងនឹងទៀតហើយណែញាក់សាច់ដល់ទៅពេលនេះតួស្រីរបស់យើងរៀងជាប់ចិត្តដិតអារម្មណ៍ជាមួយនឹងអាតួប្រុសយើងហើយម៉ោងក្រៅការងារក៏មករកអាតួប្រុសយើងដល់ផ្ទះអត់ខ្វល់តែគេនៅជាមួយប្រពន្ធអីគេអត់ខ្វល់អីទៅវិញទាំងអស់ហើយមានការអូសកាឡាពេលដែលប្រពន្ធភ្លេចខ្លួនអីចឹងណាដល់ទៅពេលនិយាយចុះនិយាយឡើងខាងប្រពន្ធហ្នឹងក៏មានការអេហេតុអីក៏តួស្រីយើងនេះមានអារម្មណ៍និយាយស្និទ្ធស្នាលជាមួយប្តីខុសពីធម្មតាអញ្ចឹងសួរប្តីអាប្តីក៏ព្យាយាមបដិសេធដល់ទៅពេលអញ្ចឹងហើយតួស្រីរបស់យើងក៏បាននិយាយរៀបរាប់ឲ្យខ្ទេចតែម្ដងទៅមានអីទៀតបើវាធ្លាប់បានខ្ចាយហើយនោះដល់អញ្ចឹងហើយខាងប្រពន្ធនឹងខឹងតែម្ដងចេញហ្មងដល់ទៅពេលទៅគួប្រពន្ធចេញហើយចាំកាលទៀតតួស្រីរបស់យើងបានដៃសួរថាចង់កិច្ចវេះយ៉ាងម៉េចអបើមកដល់ផ្ទះហើយនោះអានោះគឺសែតប្រពន្ធរត់ទៅបាត់ហើយធ្វើអីមិនចេញក៏ប៉ុន្តែតួស្រីរបស់យើងដាក់ឈុតធំលបងលើកនេះគឺខ្ចាយលើខ្ចាយលើខ្ចាយអែមរបស់គេតែម្ដងតួស្រីយើងមិនដែលធ្វើឲ្យខកចិត្តតែម្ដងរឿងគាត់3 4រឿងដែលអេដមីនយកមកសម្រាយមិនដែលចេះខកចិត្តអាសបស្វាយលើចុះលើឡើងជាលេខកូកុំភ្លេច search មើលហើយចូលជើងភ្លេចចុច like ចុច follow ផងធានាតាអែ។